Trem đi. Đấy. Ok. À, tất cả chưa có ai mà thử cả. ខ្មៅដែរតែមិនដូចយកខ្មៅរលោងមិនដូចដល់យកខ្មៅគ្រឿងខ្មៅព្រេងដល់វិញមកអីប៉ុណ្ណាខ្សាច់បីលឿនដល់ចេញអាហ្នឹងមកយ៉ាងនេះចេញមួយអត់ពីរសំខាន់ស្នាមរបស់គេមិញកញ្ចក់នេះប្រយ័ត្នអត់ដល់ហ្នឹងអត់បាននេះនេះជំរែងដាក់ត្រេនស្កេន 4G មកដើមទៀតទៅអូខេរបស់គេគឺមានតែមួយ slot នេះគេមានតែមួយ slot ទៀតនេះគឺវារៀងស្រឡាបន្តិចThank you.
Spec IC